ទរទេសនិកជនជាទីគោរពយើងងាកមកទទួលជ្រាបជាមួយនឹងព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍ថ្មីមួយបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន ស្ថាបនិកនឹងជានាយកប្រតិបត្តិក្រុមហ៊ុនលក់ទំនិញជាអាមេរិកលោកជីហ្វបេសូសថ្មីថ្មីនេះបានលក់ហ៊ុនដែលមាននៅក្នុងក្រុមហ៊ុនអាមេសូនដោយទទួលបានទឹកប្រាក់3.1ពាន់លានដុល្លារអាមេរិកនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Forbes នៅថ្ងៃទី 6 ខែសីហាឆ្នាំ 2020យោងតាមគណៈកម្មការមូលបត្រអាមេរិកបានឥដឹងថាលោក បានត្រឹមតែ 2.4 លានដុល្លារអាមេរិកប៉ុណ្ណោះដោយសារតែលុយបានមកពីការលក់ហ៊ុននោះត្រូវកាត់ពន្ធកាលពីខែកុម្ភៈឆ្នាំនេះលោកជីហ្វបេសូសមានហ៊ុនរបស់អាមេសូនចំនួន 1.7 ពាន់លានហ៊ុនដូច្នេះហ៊ុនដែលលក់នេះគ្រាន់តែជាចំណែកហ៊ុនតូចមួយប៉ុណ្ណោះគូបញ្ជាក់ផងដែរថាក្រឹមថ្ងៃនេះលោកជីហ្វបេសូសគឺជាកំពូលមហាសេដ្ឋីលេខ 1ដែលមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតរហូតដល់ទៅ 159 ពាន់លានដុល្លារអាមេរិក